កលករយានយន្តកម្ពុជា2រូបអ្នកបើកបរសោមសុកុសលនិងជំនួយការអ្នកបើកបរវង្សកំហួតដែលបើកបររថយន្តប្រណាំងលេខ115ដែលគ្រោងចូលរួមប្រណាំងប្រជែងក្នុងព្រឹត្តិការណ៍រថយន្តឆ្លងកាត់ឧបសគ្គដ៏ធំប្រចាំតំបន់អាស៊ីគឺ Asia Cross Country Rally ឆ្នាំ2019បានបង្ហាញជំនឿចិត្តខ្ពស់ថានឹងប្រជែងយកលទ្ធផលល្អមួយជូនកម្ពុជាលើប្រភេទរថយន្តប្រើសាំងដើម្បីនាំមកនូវមោទនភាពពីព្រឹត្តិការណ៍ដ៏ធំមួយនេះលោកសំសុកុសលអ្នកបើកបររថយន្តបានបញ្ជាក់ថាការចូលរួមប្រណាំងក្នុងព្រឹត្តិការណ៍ប្រចាំតំបន់អាស៊ីមួយនេះលោកធ្លាប់ចូលរួមប្រណាំងតាំងពីឆ្នាំ2014មកម្ល៉េះដោយចូលរួមជាក្រុមការងារបច្ចេកទេសខារ៉ាហើយក្នុងឆ្នាំ2017លោកបានចូលរួមជាអ្នកបើកបរវិញម្ដងប៉ុន្តែឆ្នាំ2018មិនបានចូលរួមប្រណាំងដោយសារមានធុរៈម្យ៉ាងទៀតក៏លោកចង់ផ្ដល់ឱកាសឲ្យមិត្តរួមក្រុមទទួលបាននៅបទពិសោធន៍ជាអ្នកបើកបរផងដែរអ្នកប្រណាំងពូពេញដោយបទពិសោធន៍រុកនេះបានបញ្ជាក់ថាឆ្នាំ2019នេះជាលើកទី2ដែលលោកចូលរួមជាអ្នកបើកបរលោកក៏បានបញ្ញាចិត្តថានឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពប្រជែងធ្វើយ៉ាងណានាំយកចំណាត់ថ្នាក់ដ៏ល្អត្រឡប់មកវិញគណៈការត្រៀមខ្លួនបានយ៉ាងល្អបាទអរគុណបាទចំពោះការត្រៀមខ្លួនគឺពួកខ្ញុំបានត្រៀមខ្លួនហើយគឺមានការតាំងចិត្តខ្ពស់ចំពោះឆ្នាំនេះដែលថាការរៀបចំរបស់ពួកយើងគឺខុសប្លែកពីឆ្នាំមុនយើងមានការអាប់ដេតពីប្រចាំទៅប្រចាំហើយចំពោះការចូលរួមគឺខ្ញុំបានចូលរួមការបើកបរគឺចំនួនមួយលើកឆ្នាំ2017បាទហើយលើកនេះជាលើកទី2របស់ខ្ញុំចំពោះលើកទី2នេះខ្ញុំនឹងពឹករាយដល់អស់ពីសមត្ថភាពលើកពីលើកទី1របស់នៃការចូលរួមទៀតបាទចំពោះបទពិសោធន៍ខ្ញុំមិនមែនចូលរួមតែពីមួយលើកមុនទេគឺខ្ញុំចូលរួមតាំងពីឆ្នាំ2014ប៉ុន្តែខ្ញុំបាទ2014ខ្ញុំបាទធ្វើជាខាង service team បាទជំនួយការជួយជួសជុលរថយន្តជាមួយការទូទៅតែមិនមែនជាអ្នកបើករថយន្តទេដល់ឡែកមកដល់ឆ្នាំ2017គឺខ្ញុំបាទចូលរួមគឺជាកលាករបើកផ្ទាល់ជាមួយមិត្តភ័ក្តិខ្ញុំ Mr. គឹមហួតអញ្ចឹងបទពិសោធន៍ខ្ញុំទទួលបានគឺតាំងពីការបើកនិងតាំងពីការជួសជុលរថយន្តអញ្ចឹងបែរថាខ្ញុំឆ្លងកាត់បទពិសោធន៍ហ្នឹងគឺវាមិនតាន់ច្រើនដូចគេប៉ុន្តែក៏អាចទទួលយកបាននៃការបទពិសោធន៍នៃការបើករួមជាមួយនឹងការជួសជុលរថយន្តនិងការស្ថានភាពផ្លូវនៃការប៉ុណ្ណឹងជាពិសេសគឺកលក្ខណៈនៃការបើកបរនិងស្ថានភាពផ្លូវទូទៅដែលពួកខ្ញុំមានបទពិសោធន៍តាំងពីមុនមកបាទដល់ឡែកអ្នកជំនួយការបើកបរនិងជាអ្នកបើកបរលោកវង្សកំហួតបានអះអាងថាទោះជាការប្រជែងលើកនេះត្រូវឆ្លងកាត់ពីប្រទេសគឺប្រទេសថៃនិងមីយ៉ាន់ម៉ាដែលពំធ្លាប់ប្រណាំងក៏ដោយក៏អ្នកជំនាញរូបនេះមានជំនឿចិត្តថាការបង្ហាញផ្លូវដល់ដៃគូនឹងធ្វើបានល្អពីព្រោះការត្រៀមខ្លួនជាង1ឆ្នាំមកនេះវាគ្រប់គ្រាន់នឹងធ្វើការប្រណាំងជាលក្ខណៈអន្តរជាតិហើយពិសេសពួកយើងទាំងពីរក៏ធ្លាប់មានបទពិសោធន៍ជាយូរឆ្នាំជាអ្នកបើកបរនិងជាជំនួយការអ្នកបើកបរជាយូរឆ្នាំមកដែរឆ្នាំនេះគឺប្រកាសជានឹងបានល្អជាងឆ្នាំមុនហើយនឹងច្បាស់លាស់ហើយនឹងត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីប្រកួតនៅក្នុងវគ្គនេះស្ថានភាពផ្លូវខ្ញុំគិតថានៅវគ្គនេះគឺប្រកាសជាប្រហែលជាអាចនឹងវិញ្ញាសាពិបាកជាងឆ្នាំមុនដោយសារមានចូលទៅប្រទេសមីយ៉ាន់ម៉ាជាប្រទេសថ្មីនៅក្នុងការរៀបចំការប្រកួតនេះហើយម្យ៉ាងទៀតយើងខ្ញុំគិតថាក្នុងលក្ខណៈវិញ្ញាសាឆ្នាំនេះនឹងមានផលពិបាកច្រើនជាងឆ្នាំមុនប៉ុន្តែពួកយើងខ្ញុំបានត្រៀមរួចរាល់អស់ហើយគឺជាការមើលផ្លូវនេះវិញ្ញាសាយើងមិនអាចដឹងមុនទេវាគ្រាន់តែយើងអាចដឹងថាប្រកបជានឹងមានវិញ្ញាសាមួយដ៏ពិបាកដែលធ្វើឲ្យយើងនឹងត្រៀមលក្ខណៈទាំងអស់តែសំខាន់គឺយើងបានច្បាស់នឹងបទពិសោធន៍ដែលយើងបានធ្លាប់ឆ្លងកាត់ពីដើមមកអញ្ចឹងយើងនឹងអាចជឿជាក់នឹងអាចធ្វើបានល្អជាងឆ្នាំមុនច្រើនហើយក៏យើងបានត្រៀមរួចរាល់ច្រើនជាងឆ្នាំមុនហើយក៏ត្រៀមបានយូរជាងឆ្នាំមុនដើម្បីនឹងចូលរួមនេះ
ដោយសារការខិតខំប្រឹងប្រែងក្រុមការងារមិនថាក្រុមសូវីសមិនថាដៃគូរបស់ខ្ញុំឬក៏ក្រុមការងារទាំងមូលនិងធីមខារ៉ាទាំងមូលទាំងអស់ខ្ញុំគិតថាឆ្នាំនេះយើងនឹងធ្វើបានល្អជាងឆ្នាំមុនច្រើនពួកយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណដល់ Hot Beat Thailand និង Hot Beat Cambodia VGA Motor Sport និងពេញចិត្តនឹងក្រុមហ៊ុនផ្សេងទៀតមានដូចជា Global ហើយនឹងមាន Word មាន Premson AMSOI ហើយនឹងក្រុមហ៊ុនផ្សេងផ្សេងទៀតដែលយើងដែលជួយជ្រោមជ្រែងមិនថាក្រុមហ៊ុនមិត្តភ័ក្ដិស្គាល់គ្នាឬមួយក្រុមហ៊ុនធំធំដែលបានចូលរួមចំណែកនៅក្នុងការចូលរួមលើកនេះខ្ញុំសូមអរគុណខ្លាំងខ្លាំងដោយសារតែបើសិនជាអត់មានអស់លោកដែលជួយជ្រោមជ្រែងកម្មវិធីនេះយើងមិនបានចូលរួមក្នុងការប្រកួតដល់លក្ខណៈអន្តរជាតិបែបនេះទេហើយក៏សូមអរគុណដល់បងប្អូនដែលប្រជាជនខ្មែរជួយគ្រប់គ្រងនិងជួយលើកទឹកចិត្តនៅក្នុងការដែលយើងបានឃើញខមមិនរបស់អស់លោកហើយក៏សូមអរគុណដែលជំរុញទឹកចិត្តនេះដល់ពួកយើងខ្ញុំហើយយើងខ្ញុំនឹងតាំងចិត្តធ្វើឲ្យបានល្អប្រសើរឡើងទៅហើយនឹងពិសេសគឺមិនឲ្យអស់លោកអស់សង្ឃឹមនៅក្នុងវគ្គនេះសូមបញ្ជាក់ថាព្រឹត្តិការណ៍ Asia Cross Country Rally ឆ្នាំ2019នឹងធ្វើការប្រណាំងលើចម្ងាយផ្លូវសរុបជាង 2,200 គីឡូម៉ែត្រដោយឆ្លងកាត់ពីប្រទេសគឺចេញដំណើរពីប្រទេសថៃបញ្ចប់នៅមីយ៉ាន់ម៉ាក្នុងនោះមានអ្នកប្រណាំងមកពី30ប្រទេសដោយឡែកសម្រាប់កម្ពុជាបញ្ជូនរថយន្តចំនួន2គ្រឿងគឺរថយន្តលេខ115បើកបរដោយកីឡាករសោមសុកុសលនិងជំនួយការអ្នកបើកបរកីឡាករវង្សកំហួតឯរថយន្តមួយគ្រឿងទៀតគឺពាក់ស្លាកលេខ107បើកបរដោយកីឡាករហូសុទ្ធគុណនិងជំនួយការអ្នកបើកបរ២រូបគឺកីឡាការិនីសេងសុជាតានិងកីឡាករពើតៃលេខ